Ok, số đây là ở kia. Ngày nay dân xong thì mà cho nói tiếp. Thì tao là YouTube tại đó. Xong tốt nó bớt là nhầm từ xe ởក្នុងនេះមានខុសមានអីអញ្ចឹងណាមកខ្ញុំ search ពាក្យនេះដើម្បីយកពាក្យនេះព្រោះខ្ញុំទៅសេខុសអូខេហ្នឹងហើយទី1យើងត្រូវដឹងថាសំខាន់គឺចំណុចហ្នឹងឯងតាក់ទងជាមួយនឹង content របស់យើងហើយទី2គឺតាក់ទងមួយសាច់វីដេអូបើសាច់វីដេអូយើងល្អហើយគឺអូខេហើយណាគឺវារុញហើយណានិយាយគ្នាហើយពីរនេះគឺសំខាន់បន្ទាប់មកទៀតគឺ thumbnail ហើយ thumbnail យើងនិយាយគ្នាហើយណាហើយថាក្បួនធ្វើរបៀបម៉េចយើងបើសិនប្រភេទ content យើងប្រហាក់ផាយជាមួយគេយើងអាច copy ពីគេបានណា copy style ពីគេណាមិនមែន copy 100%និយាយគ្នាហើយហ្នឹងយើងនិយាយហើយណាបន្តមកទៀត title ណា title របស់យើងនិយាយគ្នាហើយនៅក្នុង YouTube Lab នេះមានណាយើងអាចយកពីគេមកបានសួរថា AI មកកណោចាំបាច់ចូល YouTube Lab ទៅដូចខ្ញុំនិយាយតែអញ្ចឹងតាក់ទងនឹង YouTube Lab មិនមែនជាអីល្អ perfect ទេប៉ុន្តែខ្ញុំសូមបញ្ជាក់កន្លែងនេះគឺវាជួយកន្លែងណាកន្លែងយើងទៅសេ content តែយើងទៅសេរបៀបម៉េចយើងអត់ដឹងទេtitle ទៅសេរបៀបម៉េចយើងអត់ដឹងទេយើងដឹងថា AI វាទៅសេឲ្យយើងណាវាទៅសេមកគឺ perfect ហើយណាឧទាហរណ៍ថាវាទៅសេមកបើសិនយើងឲ្យបន្ទុកវិញណាយើងឲ្យបន្ទុកយើងអ្នកឲ្យបន្ទុកណា100%ណាហើយប៉ុន្តែសម្រាប់អ្នកមើល audience ណា audience ប្រហែលពាន់លានអ្នកវានៅលើពិភពលោកហ្នឹងតើគេមើលដូចរបស់យើងអត់ជួនកាលគេមើល30%ហ្នឹងណាអញ្ចឹង30%នៃការទៅសេ title ហ្នឹងអត់មិន perfect ផងណាសរសេរមិនត្រូវជ្រុងមកគឺគេមើលច្រើនដែរអញ្ចឹងយើងត្រូវទៅមើលអាប្រភេទអីដែលគេមើលច្រើនហ្នឹងអញ្ចឹងសរសេរប្រភេទហ្នឹងទៅវានឹងបានដូចប្រភេទវីដេអូគេណាស្របមកអញ្ចឹងវីដេអូយើង1 2 3 4ហ្នឹងគឺវាដូចទៅនឹងណាខ្ញុំសុំខ្ញុំចង់បញ្ជាក់កន្លែង3នេះ4នេះ4ចំណុចនេះគឺវាស្ទើរតែដូចរបស់គេ100%ប៉ុន្តែវាអត់ដូច100%ទេខ្ញុំបញ្ជាក់កន្លែងនេះគឺស្ទើរតែដូច100%បានប្រភេទសិតវីដេអូគេមើលច្រើនណាព្រោះនេះយើងប្រើប្រភេទដូចគ្នាហើយប្រភេទនេះយើងព្យាយាមអាប់ដេតខ្លួនឯងពីមួយថ្ងៃទៅមួយថ្ងៃកាន់តែល្អទៅណាហើយពេលប្រភេទនេះយើង copy style ពីគេហើយណាបើមិនយើងអត់ប្រើ YouTube Lab ទេយើងមានអីផ្សេងប្រើផ្សេងទៅណាអត់បញ្ហាទេអត់ concern ទេខ្ញុំអត់ concern ទេកន្លែងហើយកន្លែង title នេះក៏ដូចគ្នាដែរណាបើយើងថាងខ្ញុំប្រើ ChatGPT ទៅសេបានទទួលស្គាល់ទៅសេបាន Gemini ក៏ទៅសេបានអីក៏សេបានដែរណាវាអត់ concern ទេកន្លែងហ្នឹងយកទៅ key ដាក់វាទៅសេឲ្យប្រហែលរបៀបយើងចង់បាន 1K របៀបវាទៅសេឲ្យយើងដល់ 1K ហ្នឹងណាវាទៅសេ 1K ចង់បាន 2K វាសេឲ្យយើង 2K ហ្នឹងយើងអត់បារម្ភទេកន្លែងនេះបានសំខាន់តែប្រភេទហ្នឹងតើគេមើលអត់ណាតើគេមើលអត់កន្លែងហ្នឹងតែសំខាន់ប្រភេទ3នេះយើងធ្វើមកល្អហើយណាល្អហើយអញ្ចឹងវារុញខ្លះហើយព្រោះយើងដឹងថា YouTube ឥឡូវ2025នេះវាកន្លែងនេះវាតាក់ទងជាមួយនឹង visual screen ណាខ្ញុំស្អី browser fit អញ្ចឹងណា browser fit ណា browser fit ហ្នឹងគឺខ្លាំងណា browser fit គឺខ្លាំងបើសិនតែ thumbnail យើងអត់ខ្លាំងទេគឺវាអត់តាក់ទាញទេណាអត់តាក់ទាញទេណាអត់តាក់ទាញទេនិយាយគ្នាហើយ thumbnail យើងអត់ខ្លាំងគឺអត់តាក់ទាញគេចុចទៅអញ្ចឹងវាធ្វើឲ្យធ្លាក់ rank របស់យើងណាធ្លាក់ rank របស់យើងនេះសម្បីតែនេះក៏មើលដាក់ដោះលងប៉ុណ្ណាណៃ official របស់គេ12ថ្ងៃដាក់ page នេះគេដាក់ធ្វើម៉េចឲ្យតាក់ទាញណាគេធ្វើម៉េចឲ្យតាក់ទាញយើងនិយាយគ្នាហើយគេដាក់ធ្វើម៉េចឲ្យតាក់ទាញមិនគេចេះតែធ្វើទេហើយកន្លែងហ្នឹងអូខេបន្តទៀត title យើងទៅ copy ពីក្នុងនេះបើសិនជាយើងថាយក AI អូខេយកចុះណាសេរីទេប៉ុន្តែអ្វីដែលខ្ញុំប្រាប់គឺចំណុចហ្នឹងគឺសំខាន់គឺកន្លែងគេមើលច្រើនហើយកន្លែងទាំងអស់នេះ2នេះ2 3នេះខ្ញុំសុំដាក់តែ2ទេព្រោះនៅក្នុង YouTube យើងដឹងនៅក្នុង YouTube កន្លែងប៉ោះរបស់យើងអត់មាន keyword ទេណាអត់មាន keyword ទេមាន description ហើយមាន tag ណាយើងនិយាយគ្នាហើយអ្នកខ្លះថាអត់ទេខ្ញុំអត់ព្រមខ្ញុំដាក់ hashtag មួយទៀតអូខេ hashtag ដាក់ចុះយើងអត់ concern ទេកន្លែងហ្នឹងយើងត្រូវតែដាក់ទៅល្អសួរដាក់ hashtag ប្រភេទអីខ្ញុំធ្លាប់និយាយហើយកន្លែង hashtag ហ្នឹងគឺយើងត្រូវដាក់ចន្លោះហ្នឹងណាចន្លោះពី3ទៅ30ច្រើនបំផុតណាប៉ុន្តែការ recommend របស់ខ្ញុំឯណាខ្ញុំ recommend ត្រឹម3ទៅ15យ៉ាងច្រើនណាទៅ15យ៉ាងច្រើនហើយសួរថាយើងដាក់លើ30បានអត់ដាក់បានប៉ុន្តែវា spam ណាលើ30នេះ spam និយាយគ្នាហើយ spam pro YouTube ក៏ដោយគ្រប់ social media ទាំងអស់ទាំង Facebook ទាំងអីទាំងអស់បើដាក់លើ30វា spam មូលហេតុអីព្រោះដោយសារតែ key របស់វាណា key របស់វាក្នុងមួយ key គេឲ្យ related key វា3ណាអញ្ចឹងអស់វាអាច key 3ទៅ5ណា3ទៅ5អញ្ចឹងក្នុងមួយ title របស់យើងអាចសេ keyword បានប្រមាណណា title របស់យើង keyword ឬក៏ nick នេះប្រភេទ nick នេះក្នុង nick ហ្នឹងក្នុងប្រភេទ content ហ្នឹងវាមាន keyword នៅក្នុងហ្នឹងតើពាក្យអីដែលគេ search ហ្នឹងនៅក្នុងនោះមាន keyword មាន3ឧទាហរណ៍ title មួយមាន keyword 3ណាមាន keyword 3ណា keyword 3ហើយក្នុងមួយ keyword keyword 3ដាក់ 3k ណា keyword 3ណា keyword 3អញ្ចឹងក្នុងមួយ keyword យើងវាបានប្រមាណវាមានប្រមាណវាមានចាប់ពី1 ប៉ុន្តែទូទៅមាន3ទៅដល់10អីណោះ
ណាទៅដល់10អីណាទៅដល់ keyword ណា keyword ដែលប្រហាក់ប្រហែលគ្នាដែលគេ search ហ្នឹងចំនួនច្រើនហ្នឹងអញ្ចឹងបើយើងដាក់3បាទមួយមុខដល់តែ10អញ្ចឹង3មុខនេះវាត្រូវ30យ៉ាងច្រើនអញ្ចឹងគេគិតហើយណាគេគិតហើយមិនមែនគេចេះតែទុកទេណាគេមិនមែនចេះតែដាក់មកឲ្យ spam យើងតាមតែចិត្តគេចង់ទេណាគេគិតហើយអញ្ចឹងគេទៅសេ website របស់គេនោះ YouTube គេទៅសេមក script របស់គេគឺគេចង់ឲ្យស្រាប់ហើយណាគេចង់លក្ខខណ្ឌអញ្ចឹងប៉ុន្តែទូទៅយើងមិនអាចដាក់ដល់ពេញពេកទេវានាំឲ្យវាស្អេះស្កះពេកក៏អត់ល្អប្រហែលដែរណាអញ្ចឹងយើងដាក់ត្រឹមប្រហែលដាក់បើសិនដាក់3ដង9ទេណាអត់ដល់15ផងអញ្ចឹងយើងមើលជាក់ស្ដែងទៅយើងដាក់តាមនឹងទៅណាហើយខ្ញុំ recommend ត្រឹម3ទៅ15នេះការ recommend របស់ខ្ញុំត្រឹមប៉ុណ្ណឹងហើយចោះថាច់នេះខ្ញុំអត់ដឹងទេខ្ញុំសុំប្រើពាក្យថាអត់ដឹងដោយសារចេះបើសិនតែ title យើងប្រភេទអីយើងយក key ប្រភេទហ្នឹងយកមកដាក់ខ្លះមកណាបើមិនអញ្ចឹងទេយើង copy ពីគេទាំងស្រុងក៏បានដែរខ្ញុំឧទាហរណ៍ថាយកមួយនេះណាយកមួយនេះសម្បត្តិសិនយើង copy នេះមកព្រោះ title យើងយករបស់គេហើយណាយើងយករបស់គេហើយអូខេ title យើងយករបស់គេហើយ title ណាខ្ញុំឧទាហរណ៍ណាយកមួយហ្នឹងអញ្ចឹងកន្លែងនេះ description របស់គេអញ្ចឹងយើងយករបស់គេយើងយករបស់គេមិនបើខុសគ្នាអញ្ចឹងបើសិនតែដូចគ្នាដាក់ទៅកន្លែងនេះថាច់របស់គេគឺមានតែប៉ុណ្ណេះទេណា stick comment ប្រហែលតែទេអញ្ចឹងយើងអាចយករបស់គេយើងអាចថែមរបស់យើងបានណា keyword នេះបានន័យថាវីដេអូទាំងអស់នោះគឺវា rank នៅតាមរយៈហ្នឹងណាតាមរយៈហ្នឹងហើយសួរថាតើដាក់ description នេះវាបានប្រយោជន៍អីណា description ហើយនឹង tag ហើយនឹងអីគេ hashtag នេះបានប្រយោជន៍អីណាយើងសុំនិយាយហើយវីដេអូយើងវានឹងរុញណាវារុញកន្លែងណាទាំង4ខាងលើនេះមិនមែនវីដេអូយើងរុញទេណាខ្ញុំបញ្ជាក់ឲ្យមិនមែនប្រភេទរុញទេប្រភេទនេះប្រភេទគេមើលសុំបញ្ជាក់បងវិញប្រភេទមើលអានេះគេមើល view កាន់តែរុញកាន់តែរុញទៅរុញគឺរុញនៅពណ៌មុខចេះ YouTube feature ណា YouTube feature របស់យើងហ្នឹងឬក៏ហៅ browser feature អីគេហ្នឹងខ្ញុំអត់ជើនេះទេខ្ញុំអត់សូវច្បាស់ទេប៉ាន់ដឹងថារុញខាងមុខនេះផ្ទៃខាងមុខនេះណារុញនៅផ្ទៃខាងមុខនៅលើ browser ដែលគេអត់បាន subscribe សោះគឺវារុញណាទាំង4ចំណុចនេះណាខ្ញុំបញ្ជាក់ឲ្យទាំង4ចំណុចគឺលក្ខខណ្ឌហ្នឹងហើយចុះចំណុចទី5នេះវាពាក់ព័ន្ធអីណាវាពាក់ព័ន្ធនៅចំណុចនេះចំណុចដែលយើងចុចមើលវីដេអូនេះវានឹងshowបើយើងបន្ទាប់ឬក៏កន្លែងនេះឬក៏នៅក្នុងនេះណាវានឹង show នៅលើនេះកន្លែងហ្នឹងហើយអញ្ចឹងវាសំខាន់ដែរទេណាវាពិតជាសំខាន់ណាវាពិតជាសំខាន់ប៉ុន្តែសំខាន់របស់វាគឺនៅបន្ទាប់ទៀតទាំងអស់នេះទេអញ្ចឹងហើយបើខ្ញុំដាក់លេខនេះលេខទី5ហ្នឹងអញ្ចឹងមូលហេតុហ្នឹងដែលយើងត្រូវសួរថាយើង copy ឬយើងមិន copy អាហ្នឹងចំណុចហ្នឹងខ្ញុំអត់ដឹងដែរអញ្ចឹងគ្នាយើង copy ក៏ copy មិន copy ក៏អត់ដែរអាហ្នឹងអាស្រ័យលើគ្នាយើងហើយកន្លែងនេះសួរថាយើងយក AI សរសេរក៏អូខេល្អដែរយើងសរសេរខ្លួនឯងក៏ល្អមួយយ៉ាងដែរព្រោះវា unique ផងណាវាអត់សំខាន់ទេគ្មានណាមកអាន description របស់យើងទេណាបញ្ជាក់កន្លែងហ្នឹងគ្មានណាមកអានទេតែខ្ញុំអត់អានទេខ្ញុំអត់អានទេខ្ញុំមើលអត់ដែរអានទេអញ្ចឹងយើងវាមានលក្ខខណ្ឌអញ្ចឹងសួរថាសរុបមកអញ្ចឹងយើងចេះទាំង5ចំណុចនេះវាជោគជ័យ 100% អត់ទេណាវាតាមដូចនិយាយដែរវាចំណុចនេះសំខាន់ណាបើសិនតែ content គេលេងច្រើនវាបូកផ្សំទៅទាំងនឹងលេខ6លេខ7អីទៀតណាលេខ6លេខ7ណាលេខ6លេខ7នេះបានន័យថាអីបានន័យថាអូថា content មួយដែលគេលេងឆ្អែតណាបាន content ហ្នឹងគេលេងដដែលរាប់ឆ្នាំមកហើយណាគេលេងរហូតខ្ញុំឧទាហរណ៍ថាអី relax ចឹងណា relaxing ណាសេខអីក៏ប្រកាន់ណា relaxing អញ្ចឹងវាប្រភេទនេះគឺគេលេងច្រើនហើយអញ្ចឹងសួរថាវាត្រូវការចំនួនពួកគេលេងច្រើនណាយើងត្រូវការចំនួនណាត្រូវការចំនួនវិញត្រូវការចំនួនដើម្បីប្រកួតប្រជែងជាមួយគេហើយត្រូវការវីដេអូយើងវែងហើយត្រូវការគុណភាពវីដេអូយើងច្បាស់កម្រិតណាផ្សេងទៀតណាអាហ្នឹងវាមានលក្ខខណ្ឌនេះនៅកន្លែងនេះផ្សេងទៀតណាហើយមាន subtitle មានអីបន្ថែមហើយមាន description របស់យើងនោះវាមានបញ្ជាប់ជាមួយនឹង link បន្តណា link ហ្នឹងគឺហាមដាក់ទៅក្រៅណាបើដាក់នៅក្នុង YouTube ចេះក៏អូខេអត់អីទេវានឹងរុញបន្តទេប៉ុន្តែបើដាក់ទៅក្រៅចេះវាអត់សូវចង់បានទេតាក់ទងមួយ YouTube ណាវាអត់សូវចង់បានទេវាព្យាយាមហាយវីដេអូយើងលុះត្រាតែប្រភេទស្អីគេ website មួយចំនួនដែលល្បីដូចជា Facebook ដូចជាអីចឹងទៅវាអត់បញ្ហាទេអត់ concern ទេប៉ុន្តែបើសិន website យើងអត់សូវល្បីយើងមកដាក់នៅក្រោមនេះទូទៅវាព្យាយាមរុញទៅ spam ណាខ្ញុំបញ្ជាក់កន្លែងហ្នឹងអញ្ចឹងយើងមិនគួរដាក់ទេប៉ុន្តែបើសិនដាក់ទៅ link ទៅលើវីដេអូយើងផ្សេងអាហ្នឹងអូខេដាក់ចោលល្អណាអាហ្នឹងគេហៅថា internal link ហ្នឹងវាអត់បញ្ហាទេបើសិនអីគេអោអីគេខ្ញុំអត់ដឹងអានមិនទេអា link ចេញក្រៅហ្នឹងហ្នឹងក៏វាមួយយ៉ាងដែរយើងដាក់ទៅ Facebook របស់យើងអីរបស់យើងអូខេអត់បញ្ហាទេប៉ុន្តែបើដាក់ទៅ website ដែលមិនសូវល្បីអាហ្នឹងទូទៅវារុញ spam ខ្ញុំបញ្ជាក់ណាអញ្ចឹងវាត្រូវការចំនួនប្រមាណក៏បានដែរដាក់កាន់តែច្រើនកាន់តែល្អតិចទៅហ្នឹងគេផុសតែមួយថ្ងៃមួយគេដើរខ្ញុំយល់អានឹងប្រភេទគេ content គេល្អទេណា content គេដែលគេលេងមិនទាន់ឆ្អែតទេបើ content ទូទៅឆ្អែតហើយហ្នឹងយើងប្រើចំនួនតិចទៀតហ្នឹងយើងនឹងស្បៃហើយខ្ញុំសូមបញ្ជាក់ខ្លះហ្នឹងយើងនឹងស្បៃហើយយើងទៅមិនរួចជាមួយគេទេ
ហើយសួរថាតកតងចំនួនចំណុចទី7មានពាក់ព័ន្ធជាមួយទី7វាតកតងជាមួយនឹងការ share របស់យើងទៅណាវាបូកផ្សំជាមួយនឹងការ share ទៅជាមួយនឹងយើងចេះលេងអីផ្សេងហ្នឹងណាអញ្ចឹងដូចជាអ្នកខ្លះគាត់ live អីចឹងទៅលេងនៅក្នុង YouTube យើងដឹងហើយនៅក្នុង YouTube វាមានអីគេហៅថា product គេបង្កើត product មកថ្មីដើម្បីអីគេ product របស់គេវាមានតកតងជាមួយនេះ community សួរតើហេតុអីរបស់គេ community មកទៅអី community មានអ្នកខ្លះអត់មើលផងហ្នឹងហើយគេផុសមកទៅ YouTube វាចង់ឲ្យគេលេងជាមួយវាដែរណាគេចង់ឲ្យគេលេងមួយវាមកចង់និយាយថាបើសិនតែយើងមានលក្ខខណ្ឌប្រហែលវាជាយាមចង់ឲ្យយើងធ្វើប៉ុណ្ណឹងណាជាយាមធ្វើប៉ុណ្ណឹងគាត់វាខុសគ្នាទៅជាមួយ short និង video ទេពួកពីរនេះដូចគ្នាប៉ុន្តែនេះប្រភេទខុសផ្សេងគ្នា1 2 3ណាឬក៏1 2 3អញ្ចឹងវាខុសគ្នាណាអញ្ចឹង product វាមួយនេះវាចង់ឲ្យយើងប្រើដែរមិនមែនវាអត់ចង់ឲ្យយើងប្រើទេតែច្រឡំថា product មួយវាអត់ចង់ឲ្យយើងប្រើវាចង់ឲ្យយើងប្រើណាតបផ្សំអញ្ចឹងយើងព្យាយាមតាមលទ្ធភាពដែលយើងអាចធ្វើបានណាហើយបើសិនតែមានគ្រូគេបរៀនយើងរៀនមួយគេក៏បានដែរអត់បញ្ហាទេណាហើយខ្ញុំអត់ទទួលបរៀនទេឥឡូវព្រោះសារតែខ្ញុំរៀងរវល់ដែរណាហើយវីដេអូហ្នឹងអរគុណច្រើនណាវីដេអូហ្នឹងមានតែប៉ុណ្្នឹងអញ្ចឹងខ្ញុំគិតថាវីដេអូនេះល្អសម្រាប់អ្នកដៃថ្មីណាប៉ុន្តែសម្រាប់អ្នកដៃចាស់គេមាន content គេល្អគេដាក់ទៅប៊ឹមគេចាយលុយរាប់ K ហើយណាហើយគ្នាយើងធ្វើនេះណាព្យាយាមលាក់ content បន្តិចណាព្រោះសម្រាប់ YouTube ឯណាសម្រាប់ YouTube ព្យាយាមលាក់ content បន្តិចហើយហេតុអីខ្ញុំនៅបង្ហាញខ្ញុំនិយាយដែរគឺខ្ញុំអ្នកចែកម្លែកទេអញ្ចឹងខ្ញុំអត់បញ្ហាទេព្រោះខ្ញុំចែកម្លែកលក្ខខណ្ឌទូទៅណាលក្ខខណ្ឌទូទៅអូខេអរគុណច្រើនណាអរគុណច្រើនសង្ឃឹមថាគ្នាយើងទទួលបានផលប្រយោជន៍ពីវីដេអូហ្នឹងណា